con srei srai som oy pet chuoy songkru chivit opok pi chongai pon man mong kroy mok totuol ban trum damnang do slot chat bong bon chi ti krob rob an panha rueng rao chngue covid men men chi rueng thomara te dai kompong tae tvo oy porot bat bong chivit rieng roat thngai dai sa tae chngue do akrok ni yang na ka dau choh som bong bon meta prong proyat oy ban khpu kom tae toal huo pel teub nom khnie samrop tuk phnek sauk sdai គឺ ហូ ពេល ទៅ ហើយ ជា ពិសេស យុវជន យុវ នារី ដែល តែង តែ ដើរ ហើរ ពី កន្លែង មួយ ទៅ កន្លែង មួយ ជួប ជុំ ផឹក ស៊ី និង ជួប ជុំ លេង ល្បែង និង ជួប ជុំ សប្បាយ រីក រាយ ដោយ ទៅ រមណីយ ដ្ឋាន ឡែង នេះ ឡែង នោះ ដោយ ពាក់ព័ន្ធ ជាមួយ នឹង បញ្ហា នេះ យក កូវីដ យក មក ឲ្យ ក្រុម គ្រួសារ នៅ ពេល ដែល បាត់ បង់ ជីវិត នៃ សមាជិក គ្រួសារ តើ មាន អារម្មណ៍ យ៉ាង ណា សប្បាយ ចិត្ត ដែរ ឬ ទេ នៅ ពេល ដែល ខ្លួន ឯង សប្បាយ ភ្លេច កាត់ ទុក ដោយ ទទួល បាន ដំណឹង ដ៏ សោក សៅ ថា ឪពុក របស់ គាត់ កំពុង តែ សម្រាប់ ព្យាបាល ជំងឺ កូវីដ នៅ ពហុ កីឡាដ្ឋាន អូឡាំពិក កំពុង ស្ថិត នៅ ក្នុង ស្ថានភាព ពិបាក នៅ ក្នុង ខ្លួន ដោយ សារ តែ ជំងឺ កូវីដ បាន ធ្វើ ទុក្ខ ខ្លាំង ស្ត្រី ម្នាក់ ដែល ជា កូន ស្រី បាន ខិត ខំ ចេញ មក សុំ ជំនួយ ពី ក្រុម គ្រូ ពេទ្យ ពី ចម្ងាយ តាម រយៈ ការ បង្ហោះ វីដេអូ នៅ ក្នុង គណនី Facebook ប៉ុន្តែ រំលង បាន ប៉ុន្មាន ម៉ោង តែ ប៉ុណ្ណោះ ស្រាប់ តែ ស្ត្រី រូប នេះ បាន ទទួល ដំណឹង ដ៏ សោក សៅ បំផុត ដោយ បាន ដឹង ថា ឪពុក របស់ នាង ផុត ដង្ហើម បាត់ ទៅ ហើយ ស្ត្រី ដែល ប្រើ ប្រាស់ គណនី Facebook ឈ្មោះ ថា សេង មេង លីនី ដែល គាត់ បាន រៀប រាប់ ថា ពុក របស់ ខ្ញុំ ឈ្មោះ សេង គ្រី គឺ សម្រាប់ ព្យាបាល នៅ អូឡាំពិក ក្រែ F 091 សូម មេត្តា ជួយ ដល់ គាត់ ផង នឹង ជួយ ដល់ ពុក ខ្ញុំ ផង នឹង សូម លោក គ្រូ ពេទ្យ លោក គ្រូ ពេទ្យ នៅ មណ្ឌល ព្យាបាល កូវីដ អូឡាំពិក ជួយ អន្តរាគម ដល់ ពុក ខ្ញុំ ផង ពេល នេះ គាត់ ពិបាក ដក ដង្ហើម ខ្លាំង ពុក ខ្ញុំ ចូល សម្រាប់ ព្យាបាល តាំង តែ ពី ថ្ងៃ ទី 17 ខែ 7 ឆ្នាំ 2021 ពុក គឺ ដំបូង ឡើយ ដើរ បាន ពេល នេះ គាត់ ពិបាក នៅ ក្នុង ខ្លួន ណាស់ នាង ខ្ញុំ សូម សំណូម ពរ ដល់ លោក គ្រូ ពេទ្យ និង អ្នក គ្រូ ពេទ្យ ជួយ ពុក ខ្ញុំ ផង ពុក ខ្ញុំ សម្រាប់ នៅ អគារ F 091 ក្រសួង សុខាភិបាល នៃ ព្រះរាជាណាចក្រ កម្ពុជា ហៅ កាត់ ថា ធីតា ខ្ញុំ សូម បាន ចូល រួម កិច្ច ការ ងារ សង្គម ច្រើន ណាស់ ណាស់ នៅ ពេល កន្លង មក សង្ឃឹម ថា ផល បុណ្យ ដែល ខ្ញុំ បាន សាង នឹង ជួយ ឃុំ គ្រង ពុក របស់ ខ្ញុំ និង ជួយ សារ ឲ្យ ពុក គាត់ បាន ឃើញ ផង ខ្ញុំ ពិបាក នៅ ក្នុង ខ្លួន ណាស់ ខណៈ ដែល នៅ ក្នុង នាម ជា កូន ដែល មិន បាន នៅ ក្បែរ មើល ថែ លោក ពុក ប៉ុន្តែ រំលងបាន ប៉ុន្មាន ម៉ោង ក្រោយ មក គណនី Facebook ដដែល ក៏ បាន បង្ហោះ រៀប រាប់ ដោយ សរសេរ ថា ពុក ខ្ញុំ អស់ សង្ឃឹម ហើយ ហើយ ក្រោយ មក ទៀត គាត់ ក៏ បាន សរសេរ រៀប រាប់ ថា ពុក ខ្ញុំ ផុត ហើយ ដំណឹង នេះ បាន ធ្វើ ឲ្យ កូន ស្រី រំជួល ចិត្ត ជា ខ្លាំង ហើយ អ្នក លេង បណ្ដាញ ទំនាក់ទំនង សង្គម Facebook និង អ្នក ប្រើ ប្រាស់ បណ្ដាញ ទំនាក់ទំនង សង្គម បាន បង្ហាញ ក្តី អាណិត អាសូរ យ៉ាង ពន់ ពេក ផង ដែរ ដូច្នេះ ព័ត៌មាន នេះ មាន ប៉ុណ្ណឹង ដើម្បី ទទួលបាននូវ ព័ត៌មាន ថ្មីៗ បន្ថែមទៀត សូម មេត្តា ជួយ Subscribe និង Like